ជំរាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំនៅថ្ងៃនេះបាទបងប្អូនដឹងទេថាឥឡូវនេះចូលឆ្នាំ2026នេះគឺនៅក្នុងអ្នកដែលប្រើ Gmail ទាំងអស់គឺត្រូវតែមានការប្រុងប្រយ័ត្នទៅចូលទៅបិទនៅកន្លែងមួយដែលមានឈ្មោះថា Smart Feature ហ្នឹងគឺ Google គាត់បានធ្វើការអាប់ដេតមកហើយគាត់លួចបើកកន្លែងហ្នឹងអញ្ចឹងនៅពេលដែលបងប្អូនgenerate video AI generate អីទៅគឺវាធ្វើឲ្យ Google ហ្នឹងគឺទាញយករបាយការណ៍ពីក្នុងគណនីរបស់យើងពីក្នុង Gmail របស់យើងវាលែងជាការសម្ងាត់ទៀតចឹងបងប្អូនអញ្ចឹងបងប្អូនចាំបាច់ទៅចូលទៅបិទនៅមុខងារហ្នឹងមួយដើម្បីកុំឲ្យGoogle ហ្នឹងវាប្រើ AI generate ទៅលើ Gmail របស់យើងបាទអញ្ចឹងបងប្អូនទៅចូលទៅក្នុង Gmail មកបាទបងប្អូនទៅចូលទៅក្នុងកម្មវិធី Gmail របស់បងប្អូនមកហើយបន្ទាប់មកគឺបងប្អូនចុចទៅលើត្រី3នៅខាងលើនេះបាទហើយបន្ទាប់មកបងប្អូនស្គាល់រកពាក្យថា setting បាទ setting នៅក្រោមនេះបាទបន្ទាប់មកគឺដូចរបស់ខ្ញុំអញ្ចឹងមាន Gmail ច្រើនអញ្ចឹងបងប្អូនត្រូវតែកំណត់បិទគ្រប់ Gmail ទាំងអស់ហ្នឹងឯងបាទតែបិទម្ដងមួយបងប្អូនឥឡូវខ្ញុំនឹងបិទនៅ Gmail ខាងក្រោមនេះ Gmail តារាវឌ្ឍនាខាងក្រោមគេនេះបាទខ្ញុំបើកទៅលើចុចទៅលើ Gmail ហ្នឹងមកបាទអញ្ចឹងមានន័យថាបងប្អូនចង់បិទGmail ណាគឺចូលទៅបិទហ្នឹងទៅបាទហើយស្គាល់វាឡើងលើបន្តិចបងប្អូនឃើញគេដាក់ថា Smart Feature នេះបងប្អូននេះ Smart Feature នេះគឺ Google លួចបើកនេះលួចបើកអញ្ចឹងបងប្អូនទៅដក text ឡើងមួយបន្ទាប់មកចុចកន្លែងខាងក្រោមមាននេះ Smart Box Space នេះបាទ Google Workspace បាទអញ្ចឹងចុចលើហ្នឹងមកអញ្ចឹងបងប្អូននឹងឃើញមាន3ទៀតដែល Google បានលួចបើកក្នុង Gmail របស់យើងបាទអញ្ចឹងបងប្អូនដក text មួយតបដក text ក្រោមមួយទៀតបាទអញ្ចឹងបងប្អូនដក text ទាំងពីរនេះទៅហើយបងប្អូនបេកមកវិញធម្មតាមកបាទអញ្ចឹងតែប៉ុណ្្នឹងគឺចប់ហើយបងប្អូនទាំងអស់គ្នាគឺឡើងមានAI ឡើងអាច generate ព័ត៌មានរបស់យើងបានហើយបាទអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេបងប្អូនទាំងអស់គ្នាយើងជួបគ្នានៅវីដេអូក្រោយបាយបាយ